Reference here is very obscure. It's completely blurry. No, you're opaque. Vague. Nothing's ambiguous. They're fuzzy. Uncertain. Unclear. នៅក្នុងភាសាអង់គ្លេសមានពាក្យជាច្រើនដែលមានន័យថាស្រពេចស្រពិលមិនច្បាស់មិនជាក់លាក់ឬមិនប្រកបប្រជាដូចជា blurry ឧទាហរណ៍ His vision was blurry after staring at the screen for too long មានន័យថាការមើលឃើញរបស់គាត់មានភាពស្រពេចស្រពិលឬមិនច្បាស់បន្ទាប់ពីសម្លឹងមើលអេក្រង់យូរពេក unclear ឧទាហរណ៍ The cause of the accident remains unclear មានន័យថាមូលហេតុនៃគ្រោះថ្នាក់នេះគឺនៅតែមិនទាន់ច្បាស់ឬនៅតែស្រពេចស្រពិលនៅឡើយទេ opaque ឧទាហរណ៍ The opaque water in the pond made it impossible to see the fish មានន័យថាទឹកល្អក់ឬទឹកមានថ្លានៅក្នុងស្រះបានធ្វើឲ្យមិនអាចទៅរួចក្នុងការមើលឃើញត្រី vague ឧទាហរណ៍ Her description of the event was so vague that I couldn't picture what actually happened មានន័យថាការពិពណ៌នារបស់នាងអំពីព្រឹត្តិការណ៍នេះមានភាពស្រពេចស្រពិលដែលធ្វើឲ្យខ្ញុំមិនអាចស្រមៃថាមានអ្វីកើតឡើងឲ្យប្រកបនោះទេ ambiguous ឧទាហរណ៍ The information was ambiguous មានន័យថាព័ត៌មានមានភាពមិនច្បាស់លាស់ obscure ឧទាហរណ៍ The directions to the beach were so obscure that we got lost several times before finding it មានន័យថាទិសដៅទៅកាន់ឆ្នេរសមុទ្រមានភាពស្រពេចស្រពិលដែលធ្វើឲ្យពួកយើងបានវង្វេងជាច្រើនដងមុនពេលស្វែងរកឃើញវា fuzzy ឧទាហរណ៍ The image is fuzzy មានន័យថារូបភាពគឺមិនច្បាស់ទេ uncertain ឧទាហរណ៍ He seems uncertain about what he wants in life មានន័យថាគាត់ហាក់បីដូចជាស្រពេចស្រពិលឬមិនប្រកបប្រជាអំពីអ្វីដែលគាត់ចង់បានក្នុងជីវិត I told you my memory is fuzzy. I'm uncertain. Always uncertain. Very uncertain. Obscure. Para. Obscure reference. Somewhere obscure. Nice. Ambiguous. No, that's ambiguous. Dennis. Vague. It's more opaque. With an opaque visor. Unclear. Blurry. Everything's blurry.